ប្រកួតនេះបង្រៀនឲ្យលោកដួងឆៃដឹងថាបែបនេះតែម្ដងបងប្អូនជាទីគោរពរាប់អានការប្រកួតរវាងក្រុមអាត់និងប្រេស៊ីលនៅក្នុងពេលថ្មីៗនេះបងប្អូនប្រកាសជាបានជ្រាបជាពិសេសអ្នកដែលតាមដានវិស័យកីឡាបាល់ទាត់នៅពេលកន្លងទៅស្របពេលដែលកីឡាបាល់ទាត់នៅលើពិភពលោកកំពុងតែមានការប្រកួតនៅក្នុងនោះធ្វើឲ្យបងប្អូនជាច្រើន ទូនឹងការចាប់អារម្មណ៍ជាបន្តបន្ទាប់សម្រាប់លោកដួងឆៃអេណេវិញនៅពេលដែលឃើញការប្រកួតរវាងក្រូអាត់និងប្រេស៊ីលបែបនេះលោកក៏បានបញ្ជាក់ច្បាស់ច្បាស់ចំពោះការមើលឃើញជាក់ស្ដែងរបស់លោកនៅពេលកន្លងទៅដែលបណ្ដាលឲ្យកីឡាករប្រកួតនៅទីលានោះគឺមានទាំងអ្នកចាញ់និងមានអ្នកឈ្នះឯក្រុមឈ្នះសើចសប្បាយក្រុមចាញ់បានត្រឹមតែបង្ហូរទឹកភ្នែកដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំជឿ សូមមេត្តាជួយសាប់ស្ក្រាបនិងឡៃដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតពាក់ព័ន្ធជាមួយនឹងការប្រកួតប្រិយមិត្តប្រកាសជាបានជ្រាបហើយជាមួយនឹងក្រុមជម្រើសជាតិក្រូអាតបានយកឈ្នះក្រុមជម្រើសជាតិប្រេស៊ីលបួនទល់នឹងពីរដោយការសុទ្ធបាល់យ៉ាងស្រស់ស្អាតជាមួយនឹងពេលណាំងទីកាត់សេចក្តីនៅក្នុងវគ្គ 1 บวนประดัดปรอดในการประกวดบาลตัวในเลือดปีพบโลกเวิลด์คัพการปีเดียดไตรฉลองโจลทั้งไงตีดอบแค่ธนูชนะปีปอนมาเพย์ปีนี้ในขนงการประกวดนี้ในเมียนึงคือเชียร์เนี่ยเล่นละอคลั่งโดยสุดปองสมนั่งตีมวยหนึ่งกรอบพดอลในกระดิ่งสังคมสำหรับประเทศระบอบขลุ่นมนเปได้ในตีมารวยปรามในตีแต่ใบจีเตอร์บานกรมจุมเรือจีดโครอัน ตามตอนเถวิงรหัสตัดดอลในขนงในตีตีมารอยดอกประมุยทว่าออยลัดตะพอลมีนกาปลายปลัวหนึ่งมวยลมเป๊กโดยบันเทมในมองดอกพรำหนึ่งในขนงนูพองแน่คือปีสมาเชียนตัดดอลในการในกะบัลหนึ่งบาลตอดหนึ่งคือ ចេញនៅសេចក្តីតែម្ដងចំពោះលទ្ធផលនេះលោកដួងឆៃលោកបានរៀនសូត្រចេញអំពីការប្រគួនហើយលោកក៏បានបង្ហោះសារថាតើការប្រគួតរវាងប្រេស៊ីលនិងក្រូអាតបានបង្រៀនអ្វីដល់ពូមិញបងប្អូនខ្លះសម្រាប់ខ្ញុំគឺនៅពេលនេះគឺនាំមុខកុំមើលងាយស្ថានភាពស្ថានភាពបែបនេះអ្នកគ្រប់គ្រងលោកដួងឆៃបានចូលទៅខមមិនបញ្ចេញមតិទស្សនៈរបស់ខ្លួន យ៉ាងច្រើនដែលនៅក្នុងនោះមានទាំងការលើកឡើងឆ្លើយតបទៅនឹងសំណួររបស់លោកដួងឆៃថាឲ្យតែនៅពេលដែលវេលានេះនៅនីតិចុងក្រោយនៅមានសង្ឃឹមជានិច្ចចាស់ចាស់ហ្នឹងឯងបងប្អូនបងប្រុសប្រុសនិងគូនេះគឺបង្រៀនថាកុំលោភលន់ដោយសារតែចង់សុទ្ធចូលបន្ថែមភ្លេចការប្រុងប្រយ័ត្ននិងទប់ទល់បានក្រូអាតស៊ីដាច់មួយស្មើនិងមួយទៀតតស៊ូឲ្យដល់ទីបំផុត ខ្ញុំនឹងយល់ហើយថារាល់នីតិណានៅលើការដើរនៅតែមានសង្ឃឹមដោយមនុស្សយើងអញ្ចឹងឯងនៅពេលដែលមានដង្ហើមត្រូវតែមានសង្ឃឹមសម្រាប់ខ្ញុំនៅលើក្រូអាននៅក្នុងនោះគឺទោះបីជាដឹងថាខ្លួនធ្លាក់ដល់ចំណុចសូន្យក៏ដោយក៏មិនបបងក្តីសង្ឃឹមដែរនឹងការដើរយឺតគឺមិនប្រកាសថាមិនដល់គោលដៅដែរការព្យាយាមគង់បានសម្រេច នៅក្នុងទីលានពិភពបាល់ទាត់យើងនឹងណែនាំមកគេក៏ដោយក៏មិនប្រកាសថាឈ្នះនោះទេដរាបណាអាញាធោនិងអាញាកណ្ដាលគឺមិនទាន់ផ្លុំកញ្ចែបញ្ចប់ការប្រកួតត្រូវទេបងប្អូនកុំអាលអំនួតពេកនៅលើគេគឺត្រូវគិតដល់នាទីចុងក្រោយដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like